ចា៎ខ្ញុំសូមគោរពជម្រាបសួរទៅកាន់ទស្សនិកជនដែលកំពុងទៅទស្សនាការផ្សាយពីស្ថានីយ៍ទូរទស្សន៍ TNM TV Online យើងវិលមកជួបគ្នាសារជាថ្មីនៅក្នុងកម្មវិធីអាជីវកម្មយើងហើយក្នុងថ្ងៃនេះផ្ទាល់ប្រកម្មវិធីនេះគឺជាកម្មវិធីមួយដែលយើងបើកឱកាសដល់វត្តមានវាគ្មិនកិត្តិយសហើយក៏ជាការគោរពអញ្ជើញនៅវាគ្មិនដែលលោកមាននៅជំនាញចំណេះដឹងដែលពិសេសទៅលើផ្នែកអាជីវកម្មផ្នែកសេវាកម្មហើយវត្តមានវាគ្មិនរបស់យើងគាត់ក៏ជាអគ្គនាយកក្រុមហ៊ុនក៏ដូចជាប្រធានក្រុមហ៊ុនដែលលោកតែងតែធ្វើការចែករំលែកនៅចំណេះដឹងនិងបទពិសោធន៍ល្អល្អនៅក្នុងកម្មវិធីយើងនេះពីមួយថ្ងៃទៅមួយថ្ងៃក៏ដូចជាក្នុងមួយសប្តាហ៍គឺមាន2ថ្ងៃថ្ងៃនេះផ្ទាល់ក៏ដូចជាថ្ងៃប្រហោះតែម្ដងអរគុណមុននឹងជួបជាមួយនឹងវត្តមានវាគ្មិនកិត្តិយសរបស់យើងថ្ងៃនេះក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាក់ឆងទឹកដោះគោប៉ាក់ឆងជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃចាគឺញ៉ាំទៅគឺបង្កើនការចងចាំបានល្អធ្វើឲ្យភ្នែកភ្លឺថ្លាគឺតុបស្កាត់រាល់ជំងឺផ្សេងៗមកបៀតបៀនញ៉ាំបានគ្រប់វ័យតែម្ដងជាមួយនឹងទឹកដោះគោប៉ាក់ឆងអរគុណជាបន្តដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតទស្សនិកជនជាទីមេត្រីខណៈពេលនេះចាវត្តមានវាគ្មិនរបស់យើងគឺនឹងកំពុងតែរងចាំវត្តមានការបង្ហាញជូននៅអ្វីដែលជាលក្ខណៈពិសេសការចែករំលែកនៅថ្ងៃនេះផ្ទាល់នឹងខ្ញុំក៏សូមគោរពជម្រាបសួរទៅកាន់វាគ្មិនកិត្តិយសគឺលោកគ្រូទឹកកំរងដែលជាប្រធានក្រុមហ៊ុនពុទ្ធិពលចាសសូមគោរពជម្រាបសួរលោកគ្រូចាសសុខសប្បាយលវលច្រើនខ្លាំងទេលោកគ្រូសុខសប្បាយហើយក៏មានការមមាញឹកតាមធម្មតាដែរដោយសារយើងមានកម្មវិធីច្រើនការងារសង្គមខ្លះទៅហើយនឹងការងារអាជីវកម្មមួយចំនួនទៀតហើយត្រូវចុះខែចុះឲ្យច្រើនដែរបាទចាហើយមែនតែនទៅនេះខ្ញុំស្គាល់លោកគ្រូដូចជា5ឆ្នាំហើយចាព្រោះលោកគ្រូគឺជាស្វាមីរបស់អាយថាអគ្គនាយិកាកាលហ្នឹងនេះខ្ញុំធ្វើការងារស្ម័គ្រចិត្តមួយបាទចាហើយវត្តមានលោកគ្រូគឺអ្នកក៏មានជំនាញផ្នែកជាអាជីវកម្មនេះផ្ទាល់ក៏ដូចជាចូលរួមមុខជ្រៅច្រើនទៅលើការងារសង្គមហើយក្នុងផងដែរក៏ជាអ្នកដែលប្រើនៅបេះដូងខ្លាំងទៅលើការជួយនៅយុវជនរបស់យើងចា៎នេះខ្ញុំពិតជារីករាយហើយក៏សូមអរគុណខ្លាំងមែនទែនដែលលោកគ្រូចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមនៅក្នុងកម្មវិធីយើងគឺជាវប្បធម៌មួយនៃការចែករំលែកហើយសម្រាប់សប្តាហ៍នេះគឺយើងផ្លាច់ពីសប្តាហ៍មុនបន្តិចព្រោះថាវត្តមានលោកគ្រូគឺលោកគ្រូមកជាលក្ខណៈភ្ញៀវកិត្តិយសដែលជាអ្នកចែករំលែកនៅជំនាញដែលលោកគ្រូមានចា៎ហើយដែលផ្ដោតសំខាន់ទៅលើក្រុមហ៊ុនពុទ្ធិពលរបស់លោកគ្រូផ្ទាល់តែម្ដងចឹងមុននឹងយើងចាប់ផ្ដើមនៅកម្មវិធីសូមលោកគ្រូជួយជម្រាបនៅប្រវត្តិខ្លះខ្លះតាក់ទងទៅនឹងស្រុកកំណើតចា៎ការសិក្សាគ្រួសារហើយនឹងជាសមិទ្ធផលកន្លងនៅលោកគ្រូធ្លាប់បានប្រឡប់ក្នុងសង្គមណាចា៎បាទអរគុណជំរាបសួរលោកស្រីនិងកញ្ញាដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់ណាតាមរយៈTV តាមរយៈទូរទស្សន៍ TNM ជាទូរទស្សន៍អនឡាញជាលេខទី1ហើយដែលខ្ញុំមានកិត្តិយសបានការអញ្ជើញពីទូរទស្សន៍ TNM ចូលរួមនៅក្នុងកម្មវិធីអាជីវកម្មយើងក្នុងថ្ងៃនេះហើយខ្ញុំឈ្មោះទឹកកំរងជាអ្នកកំណើតកើតជានៅខេត្តព្រៃវែងអ្នកសុខកំណើតព្រៃវែងនៅកំពង់លាវនឹងហើយខ្ញុំក៏ចប់ពីគ្រូបរិញ្ញាមកពីមុនមកខ្ញុំជាគ្រូបរិញ្ញាបឋមសិក្សាមធ្យមសិក្សាឡើងម្ដងតិចម្ដងតិចគឺជាអ្នកធ្វើការនៅព្រៃវែងហើយគ្រូនៅព្រៃវែងហើយបន្តមកបានចូលទៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុ finance នឹងឲ្យទុកចៃនឹងឲ្យទីខ្ចីលុយអីជាដើមនេះតាំងពីឆ្នាំ2004មកនៅតាមទីស្ថានធំៗមួយចំនួនរហូតដល់បច្ចុប្បន្ននេះខ្ញុំជានាយកក្រុមហ៊ុនពុទ្ធិពលដែលជាក្រុមហ៊ុនដល់ប្រឹក្សាដល់ប្រឹក្សាក៏ដូចជាបណ្ដុះបណ្ដាលផ្នែកចំណេះដឹងហិរញ្ញវត្ថុយើងផ្ដល់នៅការឲ្យយោបល់ទៅលើការខ្ចីកម្ចីការរៀបចំផែនការថវិកាគ្រួសារការសន្សំការគ្រប់គ្រងលុយកាក់ជាដើមហើយនឹងផ្ដោតសំខាន់មួយទៀតគឺទៅលើការសម្រេចចិត្តថានឹងទិញផ្ទះទិញអចលនទ្រព្យអីនេះយើងផ្ដល់ការពិគ្រោះទៅលើការរៀបចំផែនការហ្នឹងឲ្យបានត្រឹមត្រូវហើយនឹងផ្ដល់ការសម្រួលទៅដល់ការ
អសេសបានន័យថាស្រួលដល់ការដែលយើងដាក់ស្នាក្រជ័យទៅធនាគារជាដើមយើងជួយផ្ដល់ប្រឹក្សានិងផ្ដល់ជាជំនួយដល់អតិជនរបស់យើងហើយបច្ចុប្បន្នយើងមានគម្រោងជាច្រើនដែលយើងទៅធ្វើហើយយើងមានដៃគូជាច្រើនដែរអរគុណបាទចា៎ហើយក្នុងផងដែរលោកគ្រូក៏ជាស្វាមីរបស់អ្នកគ្រូប៉ែនបុផាដែលជាគ្រូម្ដងម្ដងទៅនឹងផ្នែកការជំរុញនិងលើកទឹកចិត្តដែលភាសាអង់គ្លេសគឺហៅថា operacy ហើយក៏ជាអតីតចាំមេចាស់របស់ខ្ញុំដែរផ្ដើមផ្ញើសេចក្តីនឹករលឹកទៅកាន់អ្នកគ្រូផងចាថ្ងៃនេះលោកគ្រូអញ្ជើញមកហើយអ្នកគ្រូនឹងអញ្ជើញមកនៅថ្ងៃសៅរ៍យើងនេះផ្ទាល់អរគុណហើយបទមានលោកគ្រូឈ្មោះកំរងហើយអ្នកគ្រូឈ្មោះឧបាអញ្ចឹងយើងរៀងឆ្ងាយយើងរៀងចេញបន្តិចណាចានេះខ្ញុំមានអារម្មណ៍ថាដូចគូព្រេងទេវតាប្រទានហ្មងស្វាមីឈ្មោះកំរងហើយពយាឈ្មោះឧបាអញ្ចឹងថាកំរងផ្កាគឺយើងត្រូវតែមានគ្នាខានបានហ្មងចាបាទចាមិនដឹងដែរនឹងប្រហែលជាយើងដោយសារតែឈ្មោះមិនដឹងបានជាអាចនៅជាមួយគ្នាឧបនិស្ស័យគឺព្រេងវាដិតបាទចាអរគុណចាហើយក៏មាននៅបុត្រធីតាដូចជា3នាក់លោកគ្រូចាការខ្ញុំតែឃើញលើមានដែលជាតាត្រីតាមភូមិមកឲ្យលួយគេខ្ចីហ្នឹងហើយខ្ញុំហ្នឹងហើយចាប់ផ្ដើមឡើងមកហ្នឹង2004ហ្នឹងគឺចេញពីគ្រូទៅហ្នឹងគឺធ្វើជាអ្នកជិះម៉ូតូហុយដេតាមភូមិហ្នឹងឲ្យគេខ្ចីលួយហ្នឹងហើយហើយមិនភ្លេចទេរាល់ពេលខ្ញុំដំណើរការខ្ញុំនឹងយកសពប្រមើឲ្យអត់ទេប៉ុន្តែបុគ្គលិកក្រោយមកហ្នឹងយើងគេងនៅក្នុង office ជាមួយគ្នាហ្នឹងតែតែប្រមើថាមិញហ្នឹងសងលុយខ្ញុំប៉មិញចាក់មិញឯងយកតែអត់សងលុយខ្ញុំណាចា៎បានន័យថាបន្ទាប់ពីយើងឲ្យលុយគេខ្ចីទៅម្នាក់ហ្នឹងនៅក្នុងគូក្បាលហ្នឹងតែតែភ័យដេកភ័យថាគេសងលុយវិញអត់ទេបើគេអត់សងលុយស្ថាប័នរករឿងខ្ញុំស្លាប់ហើយតាមមើលអញ្ចឹងណាអញ្ចឹងដោយសារតែយើងមើលឃើញថានៅតាមសហគមន៍នៅពេលដែលការផ្ដល់កម្ចីឬក៏ផ្ដល់លុយទៅឲ្យគាត់ខ្ចីនេះគឺវាបើភាសារបស់ធនាគារឬក៏មីក្រូហិរញ្ញវត្ថុគេហៅថាយើងទទួលហានិភ័យទៅហើយបើនេះតែទទួលថាគាត់នឹងមានបញ្ហាអាចនឹងមានបញ្ហាអត់មានលទ្ធភាពសងមកយើងដោយសារតែការគ្រប់គ្រងលុយកាក់របស់គាត់អត់បានត្រឹមត្រូវអត់បានសមស្របទៅនឹងតម្រូវការអញ្ចឹងហើយវាអាចនឹងមានបញ្ហាជាច្រើនកើតឡើងនៅក្នុងសហគមន៍ហើយតាមជាបទពិសោធន៍ដែលធ្វើការក្នុងវិស័យនេះ10ឆ្នាំជាងនេះគឺមានពេលខ្លះក៏អតិជនមួយចំនួនក៏គាត់អត់មានលទ្ធភាពសងអីចឹងទៅគាត់ត្រូវអស់ដីអស់ធ្លីអីចឹងទៅដោយសារតែមិនមែនដោយសារគាត់ដួលរំមុខរបរភាគតិចណាស់ដែលគាត់មិនមានលទ្ធភាពសងដោយសារដួលរំមុខរបរប៉ុន្តែគឺភាគច្រើនដែលគាត់អត់មានលទ្ធភាពសងរហូតដល់ថ្នាក់រត់អីចឹងទៅគឺដោយសារតែការគ្រប់គ្រងលុយកាក់អត់បានត្រឹមត្រូវខ្ចីទៅហើយយកទៅមិនយកទៅប្រកបមុខរបរឲ្យបានត្រឹមត្រូវទេបន្តែយកទៅប្រើប្រាស់យកទៅចាយវាយខ្ជិះខ្ជីយកទៅទិញនេះទិញនោះឲ្យកូនជិះទៅហើយខូចខាតអីចឹងទៅធ្វើឲ្យមានបញ្ហាក្នុងការសងត្រឡប់អញ្ចឹងតាមរយៈការមើលឃើញអំពីកង្វះខាតចំណេះដឹងរបស់ប្រជាពលរដ្ឋនៅតាមសហគមន៍ខ្ញុំចប់ពីខ្ញុំចេញពីស្ថាប័នអោយខ្ចីខ្ញុំមកធ្វើការនៅខ្ញុំចាំបានថាឆ្នាំ2012ខ្ញុំចេញមកធ្វើការមួយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធំមួយដែលយើង
ធ្វើគម្រោងមួយជាមួយនឹងអង្គការ World Education Australia ចាអង្គការរបស់ Australia មួយ Eco Return យើងធ្វើការបណ្ដុះបណ្ដាលផ្ដល់នៅវគ្គបណ្ដុះបណ្ដាលទៅដល់ប្រជាពលរដ្ឋនៅតាមសហគមន៍អំពីរឿងអនសំចៃលុយគ្រប់គ្រងលុយយ៉ាងម៉េចខ្ចីយ៉ាងម៉េចឲ្យចំណេញខ្ចីម៉េចជួបបញ្ហាអញ្ចឹងយើងធ្វើគម្រោងនេះខ្ញុំបានចូលរួមធ្វើគម្រោងនេះបើកើតឡើងមកហើយនឹងយើងរៀបចំមេរៀនយើងចងក្រងធ្វើជាឯកសារមេរៀននេះរហូតដល់ឆ្នាំ2010ដូចជា2016បានខ្ញុំជប់មកហើយខ្ញុំបន្តមកក្រុមហ៊ុនពុទ្ធិពលយើងនេះគឺនៅតែបន្តការងារយើងផ្ដល់ប្រឹក្សានិងប្រពន្ធាប្រជាពលរដ្ឋទាក់ទងទៅនឹងរឿងគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនរបស់គាត់នេះដែលភាសាអង់គ្លេសថា financial literacy ហ្នឹងហើយយើងមើលតាម website របស់ MFI របស់មីក្រូហិរញ្ញវត្ថុធនាគារឬក៏ធនាគារជាតិយើងនេះលោកចាប់អារម្មណ៍យកចិត្តទុកដាក់ខ្លាំងហើយនៅក្នុងបច្ចុប្បន្ននេះគឺផ្ដល់នូវចំណេះដឹងផ្នែកហិរញ្ញវត្ថុនេះទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យលោកចេះចាត់ចែងលុយកាក់នេះបានមានប្រសិទ្ធភាពហ្នឹងហើយចា៎អានេះគឺអ្វីដែលខ្ញុំចង់ឲ្យប្រជាពលរដ្ឋចង់ឲ្យប្រជាជនយើងមានចំណេះដឹងនៅឲ្យច្បាស់ហើយនឹងងាយស្រួលនៅក្នុងការគ្រប់គ្រងលុយកាក់ហ្នឹងដើម្បីឲ្យជីវភាពដើម្បីឲ្យគាត់មានសេចក្តីសុខទាំងផ្លូវកាយទាំងផ្លូវចិត្តពីព្រោះថាលុយពេលខ្លះយើងថាអត់សំខាន់ប៉ុន្តែវាកំណត់នៅសេចក្តីសុខរបស់យើងដែរអត់លុយក៏មិនអាចមានសេចក្តីសុខហើយគេថាមានលុយមិនអាចមានសេចក្តីសុខតែបើអត់លុយគឺអត់តែម្ដងគឺលុយអត់មានសេចក្តីសុខតែម្ដងតែអីអត់ចាញ់តែបាទតែអីក៏អត់ចាញ់ចាអញ្ចឹងឃើញថាវត្តមានលោកគ្រូផ្ទាល់ក៏លោកជាមួយនឹងការងារផ្នែកមីក្រូហិរញ្ញវត្ថុនេះបើគិតទៅតាំងការចាប់ដើម2004រហូតដល់ឥឡូវចាគឺរហូតទៅដល់15ឆ្នាំហើយចាតែលោកគ្រូចាក្មេងប៉ុន្តែ15ឆ្នាំបើលោកមួយការងារចាផ្នែកទាំងអស់នេះចាអើចុះបើលោកអត់បងណាយុប្រហែលប៉ុន្មានចឹងអឺបាននិយាយពីចាប់ការងារតែម្ដងគឺខ្ញុំជាប់គ្រូបឋមនៅក្នុងឆ្នាំ99កាលនោះ19ឆ្នាំអូយក្មេងខ្លាំងមែនតើគ្រូបរៀនហ្នឹងហើយកែណាហើយ2004ខ្ញុំ24ដែលធ្វើការជាមន្ត្រីអន្តរជាតិណាចាបាទដូចកាលនោះ16ណាជាប់ដល់ឆ្នាំចាអញ្ចឹងបបិសោត15ឆ្នាំទៅលើផ្នែកមីក្រូហិរញ្ញវត្ថុហើយមើលឃើញអំពីទុកលំបាកអំពីកង្វល់អំពីបញ្ហាដែលប្រជាពលរដ្ឋខ្មែរយើងជួបប្រទះក្នុងទាក់ទងទៅនឹងការខ្ចីធនាគារឬក៏ការយកទៅធ្វើទុនផ្សេងផ្សេងអញ្ចឹងទស្សនិកជនយើងពិសេសអ្នកដែលគាត់ជំពាក់នៅធនាគារក៏គាត់ដឹងហើយថាពិបាកមិនចេះអត់អីអត់តោះអត់អីអត់ចោះឲ្យតែថាដល់ខែគឺបង់ធនាគារនឹងសម្រាប់អ្នកដែលគាត់មានទំនួលខុសត្រូវប៉ុន្តែអ្នកដែលគាត់មានទំនួលខុសត្រូវក៏រត់ចូលរួចខ្លួនមកអញ្ចឹងអ្នកដែលជាប់កគឺមន្ត្រីអនុទានទាំងអស់ហ្នឹងឯងប៉ុន្តែក្នុងនោះក៏មានចាស់សមាជិកស្រីក្នុងនោះក៏មានលក្ខខណ្ឌមួយចំនួនដែលតែងតើនិយាយថាមុននឹងគេឲ្យខ្ចីតែគេមើលលើចំណុចអីគេខ្លះបានខាងអនុទានមួយចំនួនគាត់ឲ្យហ៊ានឲ្យខ្ចីណាគាត់មើលទៅលើសិក្សាចំណុចអីខ្លះបាទអរគុណជម្រាបថាពីដើមឡើយការផ្ដល់កម្ចីហ្នឹងខ្ញុំអាចនិយាយថាចំនួនខ្ញុំនឹងគឺយើងមកចាត់ណាស់យើងច្បាស់លាស់ណាស់មុននឹងយើងផ្ដាល់បាននេះតែយើងប្រុងប្រយ័ត្នណាស់ដោយសារតែភូមិមួយមួយអត់សូវមានអ្នកខ្ចីទេប្រជាពលរដ្ឋលោកក៏អត់ទាន់ស៊ាំជាមួយនឹងអ្នកឲ្យខ្ចីដែរធ្លាប់តែគេហៅថានឹងពេលដែលខ្វះលុយអីចឹងទៅឆក់គ្នាណាមិនឆក់ដូចចោលឆក់ហ្នឹងទៅឆក់គ្នាហ្នឹងបានន័យថាតែខ្ចីគ្នាគ្នានៅភូមិនៅអីចឹងទៅអ្នកណាគេមានលុយច្រើនចឹងទៅគេឲ្យខ្ចីទៅគេគិតការពេលខ្លះក៏ថ្លៃដែរណាចា10,000អីយក1,000អីចឹង 10% អីណាមកផ្លែនហ្នឹងណាបងហ្នឹងហើយវាពិបាកហើយលទ្ធភាពនៅក្នុងការខ្ចីហ្នឹងវាពិបាកហើយលោកឧមាថាបើថាធ្វើចកាមហាត់នៅមហាត់ហ្នឹងឯងអត់ហ៊ានបំបែកទៅច្រើនទេទោះជាមានដី10ហាត់ក៏លទ្ធភាពធ្វើមហាត់គឺត្រូវតែធ្វើមហាត់ហើយអត់ហ៊ានបំបែកមុខរបរនឹងពង្រីកមុខរបរនឹងទេដោយសារពិបាកខ្ចីគេចា៎អញ្ចឹងអ្នកឲ្យខ្ចីក៏ពិបាកដែរក៏ប្រយ័ត្នដែរខ្ញុំចាំបានដែរជំនាន់ខ្ញុំហ្នឹងឲ្យខ្ចីមួយលាន2លានហ្នឹងហ្នឹងខ្លះខ្ចី50,000ជាក្រុមអីចឹងទៅ20,000អីចឹងបាទច្រើនបាទកាលនោះច្រើនចំនួននេះច្រើនណាស់ណាបាទ10ឆ្នាំហើយបើមានគេខ្ចីដល់1,000ដុល្លារឬក៏គេយើងនិយាយបានថា4លានអញ្ចឹងអូដើរអួតគេពេញសាខាថាអូខ្ញុំបានអតិជនធំមួយ1,000ដុល្លារចា៎ហ្នឹងហើយមេជំនាន់នោះ
cô cái cái là một con anh chẳng thử mê xa khá nó chọc tôi mưa đọc tiền tại chỗ tiền mình thầm mà mình thầm đầm tiền là tiền là mới nè Chà. dụ xa khá cho tôi mưa thì tôi phải cắt tại chỗ nước phải cắt chỉ ai mình là được hiểu mình chẳng cả sắc xa tôi lừa tại chỗ nước mọt chọn mình tiền thì những mưa tăng phí trả vật bìa bà con xua này phum chật khang xua mê phum tới còn mạch đai chật slot bột tê này có chụp một cái mà anh bình phù mà chẳng rửa nhà mình nhưng mà Chà. tới lời chả rắc nhưng mà tới lẽ khăn thì các xây bác quát các xây giờ tới nước thứ ấy các xây giờ tới thưa xài mà hạt nó bị xong nâng lôi để quát xây nâng tới tê và nhưng mà tới lời trọc đại quát miên đấy quát quát miên trọc nâng xa anh bà bà Chà. nà và sân chì miên business bác quát chụp bánh hạt thế quát miên ấy đọc đồ xung nhập vào bờ mà bên tê thì có còn là đọc đồ ấy ở ai nơi chẳng nhé dương miên cầm rạch anh em bạn Chà, anh chà. em miên nơi anh em miên lệ hành chỉ ra xây tiết tế và đấy đó là phần chụp bắn ấy các xây căn là nghề bạn và chưa có rót chụp bạc chi này ở xây tiền lại bạn bạn còn trong xây khu ná của bạn hay còn xây mình tích tiền lại Chà, họ mơn đô mơn la mơn mình lắm đấy vậy, là mơn mơn món gì mơn phần mơn dân anh tự em kê. bon bon và Chà. cần Sắp bay nè, tên này kiếm được chơi này. Chắc đang ngày thôi. và việc làm Chà. như căn nhà tràn này như xây căn nhà tràn hay càng như xuống cứ căn này như xuống là sao tại anh lấy nước ở tại thạc xây cứ mình qua cái lại ở xây thì bà mong muốn chẳng hay bạn chỉ trong vừa sản bản lý làm bài chui ở bộ phận mình ca sản lại chân này căn thành nghi chuyên môn của mọi thái ở khi kỳ nghi ở xây xây thạc xây xây nè việc làm tới mình việc làm những thời đang đặt xây thì ta còn cháy lôi bọc kê thế này mình lôi dưới nghe Chà. chẳng bà dưng vô lôi kê mà bờ ọt xuống thế nên bánh hạt của này ơi bà Chà, bánh thưa hạt chị đó Cam, trong bà cua rồng. xa đó xin cũng chi tiết nát là dưng bánh hạt chớn xin cũng chi tiết có tựa tua hoa bạc bò bì bánh hạt thằng ngọt nâng đại bà Chà, chẳng đòi mơ khơi nữ hà nị phây tầng ọt ní. Hay trong hôn phụ tập bố, cứ giờ chập nam nữ bị bọn đọc bằng mối. Hôm đó lớp cứ chật bay cho nam ấy là cô. bà Ta chỉ bọt vì sao đó là cô ai cứ thay dân ai chui xong rồi đó đại cụ xã ca cỡ độ chi ta mặt đa xã ban pẹp pon xem xây dạng nạc khác nông ca chui đó và chi bộ rộn dân cùng ấy quạt ai ta chụp co cho mỗi nợ bầm nón. bạn ở cần cặp bên đây tham bán xem chụp đàn tặng để xem làm people đọc pi đấy Chà, đại xong dương tốt. chia cho nó mình chụp people nó nhưng đâu chung một bảy đó ngay Oh, ở tập chà. bốn dương chia mua lì thị đại dương promo cầm dụng chân mà cầm mà thôi ca cho mỗi cái này dương tôi chạy cái này bị hưởng phải năn năng bị hưởng tại dương trời điệp trăm hành ca chỉ vật dương mấy riêng sốt mấy xong lôi mấy prà prà lôi dương mấy hay cả nông nhâm trăm bạn ta đi trong chỉ crom xong lôi nhưng xong hay những ách xây bàn xây từ bằng việc clay clay trong tự nhiên chứ này là trong tự nhiên ăn lôi chứ cái từ bằng chứ ăn miên lôi bằng chứ ách xây bị crom nó tới bằng tới hay tự nhiên từ Oh, chà. này là các bạn computer bờ chứ tới ách xây bị crom nó hay tự nhiên từ giờ từ tình từ thì hay Chà. liền hết một khai nó vừa tham mai ở lôi màu mà rồi chắc tới một đô la sai sầm bên chứ thật độ bằng ngay kia bằng mắn pay đô la Oh, chẳng mà chà, quên màu mà bà đàn không quên chân màu tốt. này ngày Chà. chẳng ai hay dương riêng sâu vì hướng ca cực gần lôi cả điệp trong hai ca này nước chân năm bọn đọc bì hai mà chân năm bì bọn đọc bằng mũi này dương đầu tên chìa mình chạm đầu bắt đầu bắt đá Karuna nhưng là chỉ ăn chỉ ố hay những thứ ca nâng là hồn đó chân nam bì bọn đọc bằng bờ đọc bằng bầy nếu như thứ ca chung mùi nâng cầm rộng bọc biên kẹt mùi đài những bạn cầm rộng bì biên kẹt Foundation tam gia ông ca bộ sen chuyện thuê ca bộ đồ đạo đạo chi bộ rõ dây dây cứ tại sao trái tế nhưng vẫn rừng chả ta vẫn rừng sẽ kê sạch trái nhưng đó ca bộ đồ đạo này ca cục cơ chi bộ cắm nơi tam giả cúng hay nâng có đôi chi hướng lối cả cục cơ lối cả cục cơ chi bộ cắm cục cơ hay rằng cái thông bạc quản lý tốt luôn bạc quản lý đáy Chà. ngày như quên giờ về pi năm chiên và ở thang project bỏ Bill Gates Foundation này bà hay bắt đầu má ban dương thay thay ní cho năm pi còn đọc bằng bảy ní đọc bằng bốn thay thay ní mẹ xung tức là đam cho năm pi còn đọc bằng bốn nhưng ban trong mình chỉ cầm hồn sờ cho bạc này nhưng đã cho một tới chỉ portable chỉ miệng tập portable mà này thà portable cứ chấm này đắng hay bật lẹ nắng cầm lắng rồi coi những vậy thà chỉ cầm mình nục trong bộ cơ đại bộ phận cho chúng này đào chúng này đằng
បានន័យថាជាស្ថាប័នមួយដែលប្រមូលយកធនធានដែលអ្នកដែលមានពុទ្ធិអ្នកមានចំណេះដឹងច្រើននឹងដើម្បីមកចែកចំណែកជួយទៅដល់ប្រជាពលរដ្ឋវិញហើយអ្វីដែលខ្ញុំរៀបរាប់នេះគឺជាអ្វីដែលពុទ្ធិពលបានធ្វើកន្លងមករហូតមកដល់បច្ចុប្បន្ននេះហើយជាមានដៃគូជាច្រើនជាពិសេសនៅក្នុងវិស័យអចលនទ្រព្យក៏ដូចជានៅខាងផ្នែកធនាគារបាទអ្នកចង់ទិញផ្ទះយើងជួយឲ្យគាត់ធ្វើផែនការផ្ទះហើយបានត្រឹមត្រូវហើយជំរាបលោកស្រីនាងកញ្ញាផងដែរយើងមានកម្រងមួយដែលសប្តាហ៍យើងកំពុងតែធ្វើនេះគឺជាការយើងហៅថា Breakfast Talk Series ការជជែកវិភាគសាពេលព្រឹកជាស៊េរីហ្មងបានន័យថាមួយឆ្នាំពេញហ្នឹងគឺយើងធ្វើរៀងរាល់ខែមួយខែម្ដងហើយថ្ងៃទី2នេះយើងធ្វើនៅ CJCC ពីមុនយើងថាធ្វើនៅយ៉ាសាកាហ្វេប៉ុន្តែដោយសារមនុស្សចុះឈ្មោះច្រើនពេកអញ្ចឹងយើងសុំមូទៅ CJCC បានថ្ងៃទី2ថ្ងៃទី2ខែ11នេះថ្ងៃសៅរ៍បាទយើងនិយាយពីច្បាប់បាទសកម្មភាពហ្នឹងយើងដាក់ឈ្មោះថា First Home ផ្ទះដំបូងរបស់អ្នកយក First Home អញ្ចឹងដើម្បីបានផ្ទះនៅហ្នឹងតើបងប្អូនទីចេះចំណេះដឹងអីខ្លះហ្នឹងហើយអញ្ចឹងថ្ងៃទី2នេះយើងនិយាយពីច្បាប់ធ្វើដឹងផ្លូវច្បាប់បើទិញដីត្រូវដឹងថាមើលឯកសារយ៉ាងម៉េចត្រូវដឹងដល់ផ្លូវច្បាប់យ៉ាងម៉េចកាត់ឈ្មោះយ៉ាងម៉េចបង់ពន្ធអត់ប្រមាណបាទសិតតែយើងត្រូវគិតទុកមុនចាព្រោះតាំងថ្ងៃក្រោយទៅយើងជាត្រូវហើយយើងជាអនាគតអ្នកដឹកនាំម្នាក់មិនថាតែដឹកនាំជាស្នេហ៍ចាដឹកនាំខ្លួនឯងដឹកនាំគ្រួសារឬជាស្ថាប័នដែលយើងធ្វើនឹងយើងត្រូវដឹងចំណេះដឹងទូទៅច្រើនទៅលើផ្នែកទាំងអស់ហ្នឹងចាអញ្ចឹងលោកគ្រូផ្ទាល់តើការប្រឡូកជាមួយនឹងការងារនេះយ៉ាងច្រើនហើយល្អមែនតើដែលមានគំនិតថាយើងចង់ជាអ្នកប្រឹក្សាមួយមុននឹងគាត់យកលុយទាំងដុំហ្នឹងយកទៅបោះក្នុងការធ្វើអ្វីមួយចា៎នេះខ្ញុំជឿជាក់ថាការប្រាលុយពេលខ្លះឲ្យតែបានលុយនឹងដៃច្រើនកាន់មកណាពេលខ្លះអារម្មណ៍មួយភ្លែតហ្នឹងគាត់ថាຕົកអារឿងខ្ចីគេខ្ចីអីຕົកសិនមកដុំសិនណាសំខាន់លុយនេះតែយើងខ្ចីគេមកលុយយើងឯងចាយើងអត់បានគិតពីហានិភ័យក្នុងការប្រើប្រាស់លុយឬក៏ប្រើប្រាស់ទៅវាអាចជួបនឹងបញ្ហាណាមួយអញ្ចឹងសម្រាប់លោកគ្រូផ្ទាល់តើលោកគ្រូមុននឹងយើងសម្រេចចិត្តថាធ្វើអ្វីមួយទៅដាក់ទៅការបង្កើតនៅអ្វីដែលថ្មីមួយទៀតតើយើងគួរតែសិក្សាអំពីចំណុចសំខាន់សំខាន់អ្វីខ្លះដែលយើងប្រើលុយទៅឲ្យមានប្រសិទ្ធភាពហើយជាវៀងការមាននៅវិក្រិសរ័យចំពោះលុយនឹងចា៎បាទតាមពិតទៅបើយើងមានការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនបានប្រសើរយើងអាចដោះស្រាយបាននៅបញ្ហាទាំងការធ្វើអាជីវកម្មគ្រប់ប្រសើរការខ្ចីនឹងក៏ល្អហើយការចាយវិញនឹងក៏មានប្រសិទ្ធភាពដែរបាទនេះតែនៅពេលដែលយើងជល់អំពីតម្លៃរបស់លុយមិនមែនគ្រាន់តែយល់ពីចំនួនទេណាបាទមែនថាឲ្យតែបានខ្ទង់លៀនខ្ទង់មើលខ្ទង់សែនខ្ទង់លៀនហ្នឹងអូច្រើនណាស់មែនអញ្ចឹងឯង financial literacy គឺបរិញ្ញាយើងអំពី concept របស់លុយពីទស្សនៈដែលយើងគិតអំពីលុយគំនិតរបស់យើងចំពោះលុយយើងគិតថាលុយវាមានប្រយោជន៍យ៉ាងម៉េចវាបាននេះថាខ្ញុំឧទាហរណ៍ថាបើយើងបើខ្ញុំចាស់ឬក៏សុធាវីចាស់មាន10,000 real នៅក្នុងកាបូបអាយើងគិតថាតិចតែខ្ញុំអស់លុយចាយខ្ញុំមានលុយតែ10,000ក្នុងកាបូបតែប៉ុណ្ណឹងប៉ុន្តែបងប្អូនទៅមើលប្រជាពលរដ្ឋនៅតាមសហគមន៍ឬក៏បាច់ទៅដល់សហគមន៍ឆ្ងាយនៅក្នុងពេញយើងអ្នកខ្លះ10,000បើថ្ងៃណាមួយមាន10,000ក្នុងដៃគឺគាត់សប្បាយចិត្តជាងគេហើយគាត់ហៅបាន10,000មួយថ្ងៃហ្នឹងគឺសប្បាយចិត្តខ្លាំងអញ្ចឹងលុយ concept លុយអញ្ចឹងឯងហេតុអីបានជាមនុស្សសប្បាយនឹង10,000នោះម៉េះហើយហេតុអីបានយើងបែរជាកើតទុកដោយសារយើងមានធំតែ10,000ចា៎អានេះគឺគុណតម្លៃរបស់លុយអញ្ចឹងសូមឲ្យយើងយល់ថាគុណតម្លៃរបស់លុយវាមានតម្លៃនៅពេលណាដែលវានៅជាមួយនឹងស្ថានភាពផ្សេងផ្សេងគ្នាមនុស្សផ្សេងគ្នាចា៎បាទអញ្ចឹងបើយើងយកចិត្តយើងទៅដាក់នឹងអ្នកដែលមានលុយតែ10,000ហើយសុបាយនោះគឺយើងក៏សុបាយដែរហើយយើងប្រាស្រ័យលុយនឹងដោយត្រឹមត្រូវទៀតឧទាហរណ៍ថាបើខ្លួនឯងមានតែ10,000ហើយបងប្អូនថាខ្ញុំតែអត់បាន brand អត់បានទេចឹងខ្ញុំ10,000ហ្នឹងខ្ញុំទៅ brand អត់បានទេខ្ញុំត្រូវតែខ្ចីលុយគេទៅ brand ណាចា៎បាទចឹងអាហ្នឹងគឺជារឿងមួយដែលធ្វើឲ្យយើងនឹងប្រើប្រាស់នៅអាធនធានដែលយើងអត់ទាន់មានផងហ្នឹងឲ្យទៅជាចំណាយបាទន័យថាយើងខ្ចីលុយគេមកហើយដើម្បីទៅអា brand ហ្នឹងដើម្បីអាភ
ភាពចង់ស៊ីវិល័យស៊ីវិល័យអញ្ចឹងបាទខ្ញុំមិនហាមបងប្អូនមិនឲ្យទៅ brand ទេណាណាគេបង្កើតមកអញ្ចឹងយើងត្រូវតែទៅស្គាល់បទពិសោធន៍អ្នកណាក៏ចង់សុបាយអ្នកណាក៏ចង់មានរបស់ល្អប្រើអ្នកណាក៏ចង់ហឺហាដូចគ្នាខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏ចូលចិត្តប្រើរបស់ដែរថ្លៃថ្លៃដែរហ្នឹងហើយដោយសារតែបើយើងមានលទ្ធភាពយើងទិញតែម្ដងយើងទិញតែមួយយើងប្រើបាន5ឆ្នាំខ្ញុំអត់ខ្វល់ច្រើនទៅដើររកមួយឆ្នាំម្ដងទៅដើររកទិញទៀតទេខ្ញុំចេញទិញរបស់មួយដែរថ្លៃប៉ុន្តែខ្ញុំប្រើបាន5ឆ្នាំខ្ញុំទិញស្បែកជើងមួយថ្លៃខ្ញុំទៅប្រើបាន3 4 5ឆ្នាំអញ្ចឹងទៅណាអាហ្នឹងគឺយើងប្រើប្រាស់ដោយមានប្រសិទ្ធភាពហើយប៉ុន្តែកុំឲ្យអាទិញអាថ្លៃហើយចាំមួយខែក្រោយទៅទៅរកទិញទៀតដូរសេរីទៅថែមកនេះថែមកនោះទៀតអាហ្នឹងវាចូលលក្ខណៈអ่ะបើយើងមានលុយច្រើនវាអត់បញ្ហាទេប៉ុន្តែនៅពេលដែលយើងមានលុយតិចតួចដែលយើងគួរតែទុកដើម្បីវិនិយោគធ្វើអីផ្សេងទៀតណាបែរជាយើងយកមកខ្ជះខ្ជាយជាមួយនឹងរឿងសម្ភារៈឬ brand អីវិញអានេះវាគួរឲ្យសោកស្ដាយហើយណាមួយបើមានខ្លួនឯងទៅមិនអីទេខ្ចីទៀតឬក៏លុយពេកខ្លះខ្ចីទៀតប៉ាអីជួយឬក៏ខ្ចីនេះខ្ញុំនិយាយថាពេកខ្លះលុយខ្ចីគេទៅទៀតណាខ្ចីគេយកមក brand ទៅទៀតបាទហ្នឹងយើងគួរតែពិចារណាឡើងវិញដែរចំពោះចំណុចបែបហ្នឹងរឿងបែបហ្នឹងបាទអញ្ចឹងបើសិនជាយើងចង់ឲ្យយើងមានរបស់ brand ប្រើយើងត្រូវចេញសំយើងត្រូវចេះទុកពេលឲ្យវាកូនកូនខ្ញុំគាត់ចង់ទិញអីគាត់ដើរមើលបានដើរមើលហើយគាត់ស្រឡាញ់អីគាត់ទុកគាត់ឆ្នាំអាហ្នឹងគាត់ស៊ើបតម្លៃអាហ្នឹងហើយគាត់ត្រូវសំពួកខ្ញុំទម្លាប់ឲ្យកូនចាញ់សំលុយសិនបាទនេះយ៉ាងហោចណាស់ក៏គាត់មាន 50% ទៅបើអមតែគាត់ស្រឡាញ់កាបូបមួយថាតម្លៃ 100,000 អញ្ចឹងគាត់ត្រូវសំឲ្យថ្មីបាន 50,000 អញ្ចឹងម៉ាក់ប៉ាគេថែមឲ្យអញ្ចឹងទៅអកបំណងគឺគាត់តែចង់ទុកពេលបានន័យថាយើងចង់បានអីយើងមិនត្រូវបានភ្លាមនៅក្នុងពេលឥឡូវទេចា៎យើងត្រូវឲ្យពេលវេលាវាត្រូវឲ្យមានការកិតខំប្រឹងប្រែងបងប្អូនណាហើយការប្រើប្រាស់លុយខ្ជះខ្ជាយនេះគឺអញ្ចឹងមកពីយើងមិនបានទុកពេលវេលានឹងឲ្យខ្លួនឯងយើងប្រញាប់ប្រើយើងអាចចិត្តចង់នឹងយើងគ្រប់គ្រងចិត្តយើងអត់បានអាចចំណងនឹងវាអស់ទាញខ្លាំងខ្លាំងពេកទៅធ្វើឲ្យយើងខ្ចីគេធ្វើឲ្យយើងដាក់វាទៅចាយវាអាលុយដែលខ្ចីឬក៏លុយដែលខ្លួនឯងមានហ្នឹងតាមហ្នឹងឯងមិនបានប្រុងប្រៀបបានធំទៅអញ្ចឹងបើយើងទុកពេលបន្តិចទៅយើងសំលុយបន្តិចទៅថាមិនបានអាសេរីតែតាន់សម័យឥឡូវហ្នឹងយើងដល់ពេលយើងសំទៅទៅបានអាតាន់សម័យអាក្រោយនោះវិញទៅណាបាទហ្នឹងឯងជួយវិញណាកាន់តែលុយជីអ្នកមុនទៀតណាអូមកតែឃើញគេកាន់ឥឡូវអញ្ចឹងណាអាស្អីអាភ្នែក3ភ្នែក4ដូចគេហ្នឹងណាយើងស្រឡាញ់ណាអញ្ចឹងបើសិនជាយើងទុកពេលខ្លួនឯងថាអូខេបើខ្ញុំចង់បានអាហ្នឹងខ្ញុំត្រូវសំអញ្ចឹងយើងដកលុយចំណាយណាមួយហ្នឹងសំទុកទៅរហូតដល់ឆ្នាំក្រោយយើងបានអាភ្នែក5អីក៏ថាបានដែរណាបាទចុះពួកថាបច្ចេកជាឥឡូវគេវិវត្តពីមួយថ្ងៃទៅមួយថ្ងៃកាន់តែខ្លាំងតាមទៀតអញ្ចឹងណាចាអញ្ចឹងឥឡូវគ្រូតេតងទៅនឹងការប្រើប្រាស់លុយដូចជាប្រាក់បំណុលប្រាក់ធនាគារខ្ចីគេហ្នឹងគឺជារឿងមួយយ៉ាងប៉ុន្តែក្នុងនោះផងដែរមិញហ្នឹងខ្ញុំចាប់អារម្មណ៍លោកគ្រូជំរាបថាបុតិដារបស់យើងក៏គាត់ត្រូវមានការចេះសន្សំសំចៃសន្សំយ៉ាងណាទៅបើគាត់នៅក្រោមការគ្រប់គ្រងក៏ដូចជាការចិញ្ចឹមបីបាច់ក៏អត់មានប្រាក់ខែហើយមួយវិញទៀតដូចជាយុវជនយើងជានិស្សិតកំពុងតែរៀនអាចថាគាត់មិនទាន់រឹងមាំទៅលើវិស័យលុយកាក់អីហ្នឹងតើគាត់ត្រៀមខ្លួនក៏ដូចជាគាត់អាចថាឲ្យខ្លួនឯងហ្នឹងមានឱកាសសន្សំហ្នឹងឲ្យមានគុណភាពក៏ដូចជាប្រសិទ្ធភាពហ្នឹងយ៉ាងណាដែរគ្រូចា៎ខ្ញុំនិយាយពីការចែកមលេតទៅនិស្សិតឬក៏ពិជបរតតាមសកុមក៏ដែរចាស់ចាស់ក៏ដែរមិនថាតានិស្សិតទេណាអ្នកហៅលុយបានខ្លួនឯងហ្នឹងក៏សួរមកវិញដែរណាថាគ្រូខ្ញុំចាយរងឯងនិស្សិតសំមកខ្វាន់ផងខ្ញុំសំមិនទេចាហើយជាពិសេសនិស្សិតហ្នឹងក៏អញ្ចឹងដែរខ្ញុំចាយលុយម៉ែហ្នឹងគ្រូឲ្យខ្ញុំសំមិនទេយើងមើលទៅលើពីឋានសំយើងផ្ដោតទៅលើការផ្លាស់ប្ដូរអាយុបត់នៅក្នុងការចាយរបស់យើងនៅក្នុងការរស់នៅបាទយើងមិនមែនគ្រាន់តែលុយទេបងប្អូនសូមបញ្ជាក់ថាសំមិនមែនគ្រាន់តែលុយទេណាបាទយើងលើកពាក្យថាសំយើងគិតថាវាតើមានលុយដាក់ទុកហ្នឹងបានហៅថាសំតាមពិតសំបើខ្មែរយើងភ្ជាប់មួយពាក្យថាសំចៃសំសំសំចៃចាសំហ្នឹងគឺយើងទុកដាក់ឥឡូវហ្នឹងទៅទុកប្រើថ្ងៃក្រោយសំចៃហ្នឹងគឺយើងបំបេះបបោយពីផ្សេងផ្សេងហ្នឹងសំទុកបដាណាច
มันนี่ถ้าเบอร์ตัวหกดับอาจจะเบอร์หกบุญใช่หกบุญแต่ตกอ่ะมวยติดไงก่อยแค่นั้นก็สอนได้ฉันมันดาวเลยแต่ลอยแต่หมุนหมกตีสันซอมนั้นอันนี้ถ้าด้วยการปรับปรับเรื่องต่างหากมันสินแต่เชื่อตึกบางคนละยังอ่านจะยังบังลอยไอเออเดเซยังบางต่างหากเช้ายังบางเปลืองเช้ายังเช่นจะแก้วให้ยังบางเช้าลงเช่นเต้ยังมันทำหลบบัดตียังโจมตบตึกยังบ้ายังเช่นมันยังอัดเช็ดบัดยังบางเช้าตบตึกเต้ยงึงเป็นดังนั้นเต้ยมีต่างต่างหากเบิดเช้าพองมีต่างเปลืองพองบ้าไอ้มาเปียกชงเป็นทางอันมีเลยซ้อมยังมาเชื่อแล้วก็ปีคล้ายยังหอบเช็คชี้ยังตือก็มองมาหอบเชิญหายยังอัดหอบยังเช็คชี้ยังถือมาหอบในเตะหายยังนึกคืนไอ้มันเพียหายยังใจตือหอบแขกปัตเตอร์หอบเช็คชี้ในซ้อมช่วงมาบึกช่วงมาเลยช่วงมาดามช่วงท่าช่วงมาเลยยัวบ่าวกิจจอมมาหอบปีขนมฮางพันน้าก็ช่วงยัวมาอัดเช็คมาเกะรู้วิธีชิมหล่ออย่างหาน้ำเบิกช่องอัดหกเป็นเต้ช่องอันหนึ่งอยู่มากช่องเคยสั่นซอกหรือก็ช่องเคยไม่เป็นตามเพลย์ได้ที่อันมีในหกช่องอันหนึ่งเอากอดบานชี้เชิงห้างมันประกอบทางเกี่ยวมาหกยืนในตึกปราบปรามตามใจเสด็จในลงทุนสมัยมีเฉดานะช่างอันนั้นคือจิการซ้อมใจซ้อมเหมือนบ้านในตะกำนันเดียดซ้อมบ้านในตะกันแต่เอายืนนั้นมีประสิทธิภาพในขนมกาดอลเตียนดอลในตอนนึงไปมวยต่อเนี่ยตีได้เด็กจงอุติฮอมเหมือนจังนะยังหกอัดเหมือนทัศมาตุเหมือนทัศซอลให้ปันโยมาเอาเกตนะปันแต่กําเล็กนะมีมนุษย์ได้แต่กายทุ่งสมัยหอมหกหกในสักไงหนึ่งยืนดาวยุบริโกไอติดตะกรอกเลียนนานที่ยังเคยเหมือนเดิมหนึ่งได้กอดกายทุ่งสมัยนั้นโยมหกหามหกจังบาสันยังชอบไอสูบบุหรี่ก็ยังหกเหมือนแต่แบบยังหกไอ้สูงเต้นให้ในสารนั้นยังชอบไปสูงมีระดับชอบไอ้ตามเตะให้เยอะไอ้คนนั้นก็ชีวิตมวยบางคนนี่ฮะกิจกรรมดอลตุ่มลอบไอ้ครูนไอ้หล่อแต่เติมในการซ้อมใจฉันชื่อแต่แบบบางคนมีไอ้จับบอกในขนมการุ่นในแบบนี้มีกลุ่มนัดในขนมการกรุ๊ปกำลังลอยกระจายไปลอยกระแบบนี้คือบางคนประกอบชีวิตไอ้มวยซ้อมมาหนึ่งไงประกอบชีวิตไอ้มวยซ้อมบ้านบ่าอันที่ดูเต้เปียทานซ้อมใจนั่งยังใหญ่ตะลุยนั่งเองใช่ไหมอ๋อนั่งยังตัวเชื่อกระตุกตักซาที่หนักก็ได้ตัวเชื่อหางกระติวก็ได้ปีคลาสเทคชมคืนกระดาษชุดปอดโอ้ชุดควักปากสาวรีคอมตกเป็นจังยังมาพิจารณาจบปีไอ้หาทักคุณอะไรฮะเราคุณดมไหลบ่เลยอันนุ่งเหม็นบ่เยอะแม่ปัญญาอันนุ่งเทวปีดามเชื้อดามเพื่อไปเชื้อกับเชื้อยังมาเถอะยิ่งเชื้อนั้นคือการกับดามเชื้อมาเชื้อน่ะการปักฟอร์ดปาริธานดอลไม่เออพบแห่งใดว่าเยอะไงเช่นสมมติคนจุลอมเปียนนั้นกันสับบังเลยจุลเปียนนั้นคือพลัดโดนในเอญาบอดในขนมกาชายวิ้ยพลัดโดนเอญาบอดในขนมการุ่นในบ่อเยอะคือจึงอ่านหนึ่งมีนลุ่นซ้อมไอเจนซ้อมมันเอาสีมันเอาซีเตอร์แหลกหนานั่งคล้วนไปกับมอยไปชมจ้ะนั่งไงจ้ะจังคือแต่ลูกกลุ่มบ้านจะมีจูนแต่งอันนี้คือสดสังแต่จีเอาไว้ได้ยังกู้จับอารมณ์ขนมจีพิบรุ่นนึกประจำทั้งไงไปคลาสไปคลาสยังกระทั่งเรื่องธรรมดามันกู้โยจะตกด่าเต้กู้ไปตำรวจแต่ปนนั้นปนตั้งไปยังเกิดเมนเทนต์ตึ๊กดอกแค่ถึงบังเกให้จีไปเซ็ตจีบดนึกน้องปิงลูกกูในขนมใหม่รุ่นนู้นให้รุ่นนู้นเจ้ารุ่นนู้นมวยกรัวซาไอ้เด็กจะรุ่นนู้นแต่ไอ้เด็กจะง่ายฉับน้อยคือมูลไปแล้วยี่รุ่มอัตเต้ก็มูลไอ้ขบสอบให้ยังนู้นของเป็นยังได้ไงบักในบักในคือลอยถึงอ๋อบางยังอ่ะเมนลอยอ่ะยังเมนตือดึงนู้นสับพุ่มยังตามแค่ตามไอ้เมนทองมาจีดเมนไอ้ใบจะมาสโลให้ไอ้แทบไปคลาสตัวเลยแต่บอกโอนก็สมัยเกมไปปีไปอัตเต้ยี่รุ่มนู้นนี่คือบางในบางในคือลอยแต่งอ่ะให้ไปเยอะอ่ะมีน่ะถึงรอบมวยคือถึงรอบและขณะปรับเปลี่ยนซ้ำใจคือมาค้าประมาณก็อัดซอสได้ได้จ้ะจังขนมโนพองได้จีและขณะทำจีจำแนกดังมวยได้ยังกระทำมุ่งหนึ่งยังโยลอยตัววิ่งโยหรือก็ตัดมาในบิสเนสของคลุนและขณะทักษะท้องมันก็
តើយើងត្រូវមានការរៀបចំផែនការទុកមុនមិនដើម្បីកុំឲ្យថាដាក់លុយទៅបងហ្មងចា៎បាទអរគុណចំពោះការចាប់ផ្ដើមមុខរបរអីមួយបងប្អូនបច្ចុប្បន្ននេះអត់ខ្វះទេបងប្អូនកន្លែងរៀនសូត្រណាបងបងប្អូនជាពិសេសបងប្អូនដែលយុវជនយើងយុវជនយើងហើយចិត្តចង់បើកមុខរបរខ្លួនឯងនៅថ្ងៃអនាគតអីអត់ខ្វះកន្លែងរៀនទេបងប្អូនហ្នឹងហើយលោកគ្រូលោកគ្រូបកកាយបកកាយច្រើនណាដូចបាទយើងមើលតែដូចនៅ CJCC យើងមានការបណ្ដុះបណ្ដាលជាសហគ្រិនមានលោកគ្រូសុមេធិរិទ្ធលោកគ្រូសំសម្បត្តិលោកគ្រូគឹមសុខេងអីណាសិតតែបុគ្គលល្បីល្បីបកកាយបកកាយណាតែរៀនសូត្រពីគាត់ខ្ញុំមិនចាំបាច់ឆ្លោយច្រើនទេអាហ្នឹងព្រោះខ្ញុំមិនជំនាញបរិញ្ញាខាងនឹងដែរហើយខ្ញុំក៏មិនទាន់ដឹងថាខ្ញុំនឹងបកកាយជោគជ័យអីប៉ុន្មានដែររស៊ីនឹងហើយចិត្តខ្លៅនឹងដោយតែខ្ញុំបានឆ្លើយមកពីឡមកចឹងគឺយើងធ្វើជំនួយគឺយើងប្រោនអញ្ចឹងឯងហ្នឹងហើយយើងជួយសង្គមយើងជួយអីចឹងណាហើយក៏មិនមែនងាយស្រួលមកដល់ពេលនេះយើងចាប់ផ្ដើមភ្លាមមកដល់ពេលនឹងមកដល់កន្លែងនឹងបានភ្លាមដែរខ្ញុំរៀនសូត្រពីបងបងលោកគូរៀនលួចរៀនពីគាត់មិនបាច់ទៅឲ្យគាត់ប្រាប់ទេប៉ុន្តែមិនទៅប្រាប់គាត់ថាយើងកំពុងលួចរៀនពីគាត់តែយើងតាមដានគាត់យើងមើលវីដេអូរបស់គាត់បរៀនយើងមើល Facebook របស់គាត់ពាក្យគាត់បរៀនរបស់យើងយើងមាន app មើលគ្រូខ្ញុំសង្ឃឹមតែ support app ទេអញ្ចឹងទៅមើល app របស់គាត់ទៅហ្នឹងហើយលោកគ្រូសមិទ្ធិរិទ្ធគាត់ live គាត់ live ដងនៅក្នុង Facebook របស់គាត់ចូលស្ដាប់គាត់ខ្លះទៅហ្នឹងវាជាកំណត់ហើយតែតែមានឯងផែនការណាបាទអត់អាចថាឯងខ្ញុំបើកចំនួនមួយស្អែកបើកតែមកតោះតែឥឡូវហ្នឹងមានលុយហើយអត់បានទេបាទបាទត្រូវការមានផែនការត្រូវការពង្រឹងសមត្ថភាពត្រូវការរកលុយកាក់ត្រូវការណាធនធានជាច្រើនតាមទៀតហ្នឹងត្រូវការចងបណ្ដាញតាក់ទងហ្នឹងការដែលទៅរៀនទៅសូត្រហ្នឹងមិនមែនគ្រាន់តែបានចេះទេបានចំណងតាក់ទងបានបណ្ដាញចំនួនទៀតអញ្ចឹងបងប្អូនពុកម៉ែបងប្អូនឬក៏ជាពិសេសគឺបងប្អូនជំនាន់ក្រោយដែលចង់ចាប់អាជីពមានអាជីពខ្លួនឯងអាជីវកម្មខ្លួនឯងធ្វើអីក៏ដោយហ្នឹងហើយសូមទៅរកប្រភពរៀនសូត្រនឹងមកសិនមកលុយអត់ខ្វះហើយយើងមានគំនិតឥឡូវធនាគារគេចាំថាឲ្យលុយផ្សេងទៅខ្ញុំប្រាប់ថាសម្បូរណាឥឡូវសឹងថាស្ថាប័នខ្លះមកគោះទ្វារដល់ផ្ទះបងខ្ចីលុយអត់ណាមិនដូចការជំនាន់ខ្ញុំជិះម៉ូតូ3ភូមិអីមកមានអ្នកខ្ចីហ៎ចា៎បាទមួយថ្ងៃហ្នឹងបានគេផ្សេងតែ4 10នាក់ហ្នឹងអមិនបាច់ទេឥឡូវអត់ទេណាអត់ទេគាត់ស្រន់តែ message ទូរស័ព្ទខ្ញុំហ្នឹងគេ message មកប្រាប់ថាខ្ចីបានប្រហែល10000ទៀតណាចា៎មួយថ្ងៃហ្នឹងសេវាទាន់ចិត្តបាទតែប្រយ័ត្នណាបងប្អូនណាខ្ចីស្រួលអត់រឿងក៏ស្រួលដែរចា៎បាទអញ្ចឹងខ្ញុំអាចជូនចម្លើយនេះតែបន្តិចនេះទេគឺបងប្អូនរកព័ត៌មានឲ្យបានច្រើនមកយើងអត់ខ្វះទេព័ត៌មានអត់ខ្វះសាលាទេអត់ខ្វះកន្លែងបណ្ដុះបណ្ដាលទេសូមឲ្យទៅរៀនសូត្រណាសំខាន់គឺយើងទៅរៀនសូត្រសិនយើងទៅដល់យើងជួបអ្នកដែលគាត់ជោគជ័យនឹងខាងអាជីវកម្មខាងអីនឹងទៅគឺយើងអាចនឹងមានគំនិតបកកែពីគាត់ឲ្យគាត់អាចជួយយើងបានច្រើនចា៎អរគុណលោកគ្រូអញ្ចឹងមួយវិញទៀតបើសិនជានិយាយទៅនឹងមានចា៎អ្នកខ្ញុំគិតថានឹងមានក៏មិនមានតិចដែរអាចនឹងមានច្រើនដែលយុវជនយើងគាត់បានទស្សនានៅក្នុងកម្មវិធីនេះហើយវត្តមានលោកគ្រូផ្ទាល់អញ្ជើញជាវាគ្មិនកិត្តិយសនៅក្នុងថ្ងៃនេះដែលលោកគ្រូបានជម្រាបជូនអំពីការចែករំលែកក៏ដូចជាការជួយផ្ដល់នៅការពិគ្រោះនៅក្នុងមុននឹងយើងទៅខ្ចីឬក៏យើងយ៉ាងណានោះអញ្ចឹងសម្រាប់និស្សិតរបស់យើងដែលគាត់ទើបតែរៀននៅសាកលវិទ្យាល័យឬក៏គាត់ទើបតែបញ្ចប់ដែលគាត់ចង់មកសុំរៀនសូត្រដូចជាយកនៅបទពិសោធន៍ការងារនៅក្រុមហ៊ុនពុទ្ធិពលផ្ទាល់តើលោកគ្រូអាចផ្ដល់ជាឱកាសការងារណាមួយហើយគាត់ត្រូវមានជំនាញអ្វីខ្លះដែរដែលអាចថាមករៀនដូចជាយកបទពិសោធន៍ទៅអាចថារីកចម្រើនលឿនតែម្ដងចា៎បាទអរគុណបច្ចុប្បន្នយើងក៏មានកម្មវិធីផ្ដល់ឱកាសសម្រាប់បងប្អូនសិស្សឆ្នាំទី1ក្តីទី2ក្តីយើងផ្ដោតពីច្រើនឆ្នាំទី1ទី2ចា៎យើងសំខាន់អត់រើសជំនាញទេបងណាដោយសារតែយើងភាគច្រើនយើងផ្ដោតទៅលើអា basic ណាជំនាញគោលបឋមដំបូងឧទាហរណ៍ថាបងអូនរៀនខាង account ក៏ដែរប៉ុន្តែយើងភាគច្រើនឲ្យធ្វើការងារជាក្រុមការងារជាក្រុមអាចជួយឲ្យគាត់មានចំណងតាក់ទង
ឲ្យរៀបជា event អីចឹងទៅណាកម្មវិធីសិក្ខាសាលានានាចឹងឲ្យគាត់ជួយហើយនឹងយើងបរៀនពី basic ក្នុងការងាររដ្ឋបាលណាការងារ computer អីចឹងជាដើមចឹងរឿងហ្នឹងវាជារឿងសំខាន់ណាមុននឹងយើងទៅចាប់ជំនាញណាកុំឲ្យរៀន4ឆ្នាំណារៀន4ឆ្នាំជាប់ស្អីគ្រប់គ្រងជំនួយបណ្ដា computer ឲ្យវាយអត្ថបទមួយដាក់ផ្ញើទៅគេហៅដូចជាវាផ្ញើទៅអ្នកគ្រូអញ្ចឹងណាចាវាខ្លាំងយើងយ៉ាប់តើយើងវាយអត់បានអាហ្នឹងយើងពិបាកណារីសូនណាបើសិនជានឹកឃើញមើលឃើញអ្នកខ្លួនឯងអត់តន់ចេះវាយអាហ្នឹងទៅរកកន្លែងរៀនណាទៅរកកន្លែងរៀនទៅនៅកន្លែងណាដែលគេបរៀនយើងឲ្យចេះអាហ្នឹងពេលខ្លះចេះកុំព្យូទ័រប៉ុន្តែមិនប្រកាសថាវាយឯកសាររដ្ឋបាលហ្នឹងត្រូវទេណាអញ្ចឹងទៅរៀនឲ្យអស់ហ្នឹងខ្ញុំជាចំណុចស្អីដែលពុទ្ធពលបដិបដាចង់ឲ្យបងប្អូនចេះគឺត្រឡប់មកមើលស្អីដែលជាគោលដៅសំខាន់ជាគ្រឹះសំខាន់របស់យើងឡើងវិញគំរៀនតា master រៀនតារៀន job bachelor ណាបញ្ញាបត្របន្តយកអនុបណ្ឌិតប៉ុន្តែឲ្យវាយអត្ថបទរដ្ឋបាលមួយមិនដឹងបែរមុខទៅណាណាចេះតែគ្រប់គ្រងចំនួនប៉ុន្តែទៅសេលិខិតរដ្ឋបាលអត់ដឹងនៅណា computer ចេះតែ quickbook ស្អីអីណាប៉ុន្តែឲ្យរៀប excel 2 3តារាងលិខឈ្មោះសោះចេញណាហ្នឹងអានេះវាទោះយើងធ្វើតកាយគេក៏អស់ហ្នឹងគឺសំខាន់ណាយើងត្រូវចេះណាទោះមានលុយធ្វើតកាយគេក៏ត្រូវតែចេះអាហ្នឹងដែរឲ្យដឹងថាកូនចៅគេធ្វើត្រូវខុសហ្នឹងឲ្យតែតឹងទឹះអាហ្នឹងស្អីដែលខ្ញុំសូមជម្រាបតបប៉ុណ្្នឹងចោលចាអញ្ចឹងដូចជាឱកាសការងារមួយចំនួនអាចជួយសម្រួលដល់យុវជនយើងបានណាគ្រូសូមជួយបាទខ្ញុំតិចទៀតយើងទៅបើក office នៅមន្ទីរទៀតស្អែកនេះចេញទៅចាបើក office នៅព្រៃវែងអញ្ចឹងបងប្អូនកូនសិស្សខ្ញុំនៅសាកលវិទ្យាល័យនៅព្រៃវែងមានចំណាក់អារម្មណ៍ធ្វើការមួយគ្រូអាចផ្ញើ CV មកលោកគ្រូបណ្ដាបណ្ដាមកស្គាល់ contact គេស្គាល់ Facebook ហើយធ្វើការឯរៀនសូត្រមួយគ្រាច្រើនឆ្នាំដែរហើយនៅសាកលវិទ្យាល័យជាសិង្គមចៃមីចា៎ខ្ញុំបានទៅបរិຫານនឹងដែរអញ្ចឹងខ្ញុំត្រូវការបុគ្គលិកដែរអញ្ចឹងអាចតាក់ទងមកយើងធ្វើការជាមួយគ្នាអូហ្វីសនៅព្រៃវែងនឹងឯងបាទនៅទីរួមខេត្តនឹងហើយអ្នកនៅភ្នំពេញអាចតាក់ទងមកលេខទូរស័ព្ទ0959299007ឬក៏លេខមួយទៀត081929007ជួបក្រុមការងារទៅហើយយើងជំរាបគាត់ថាយើងចង់ធ្វើការងារស្ម័គ្រចិត្តពីព្រោះមិនជាការងារស្ម័គ្រចិត្តទាំងស្រុងទេយើងមានវគ្គសិក្សាមួយខែម្ដងអញ្ចឹងទៅយើងជុំគ្នាយើងបរៀនរឿងអ៊ីមែលអញ្ចឹងគាត់ចេះរៀនប្រើប្រាស់អ៊ីមែលចេះទៅសេអ៊ីមែលគូលគូលណាកុំឲ្យផ្ញើទៅឆ្កល់យកចេះទៅសេអញ្ចឹងទៅណាចេះខ្មែរខ្មែរខ្ញុំមិនចេះអង់គ្លេសខ្ញុំទៅសេខ្មែរសេខ្មែរមកចេះខ្មែរហើយវាមានក្បាលវាមានកតុយអីត្រឹមត្រូវគោរពជូនអីត្រឹមត្រូវហ្នឹងហើយសរសេរអ៊ីមែលណាការគ្រប់គ្រងអ៊ីមែលហ្នឹងយ៉ាងម៉េចខេលិនដឺនឹងចាត់ចែងកន្លងកាលវិភាគយ៉ាងម៉េចណាត្រូវចេះសេវយ៉ាងម៉េចបើយើងមានការងារច្រើនយើងចេះមើលម៉េចណាចាត់ចែងការងារពេលវេលាយើងមិនឲ្យបានត្រឹមត្រូវចេះសរសេរអត្ថបទពាក្យស្នើសុំឬក៏លិខិតរដ្ឋបាលនានាណាអាហ្នឹងយើងមានបរិញ្ញាបត្រតាមដែរណាអញ្ចឹងឆ្នាំទី1ទី2ក្តីទី3ទី4បើគិតថាខ្លួនឯងមិនចេះអាហ្នឹងទេបកមកវិញបានណាពួកយើងអាចជួយបានហ្នឹងហើយអញ្ចឹងតាក់ទងទៅលេខហ្នឹងឬក៏ឆែក Facebook ពុទ្ធិពលទេឬក៏ website របស់យើងណាពុទ្ធិពល .com ទេ PUTTHIPUL.com ទេគឺយើងមានព័ត៌មានជាច្រើននៅក្នុងហ្នឹងបងប្អូនតាក់ទងទៅក្រុមការងារគាត់នឹងជម្រាបជូនបន្ថែមបាទចា៎ហើយក្រុមហ៊ុនពុទ្ធិពលក៏មានផេកមួយដែរគូឃើញទៅជាភាសាខ្មែរចាពុទ្ធិពលលោកគូអាចសូមជម្រាបពីទីតាំងលំអិតឲ្យបងប្អូនយុវជនយើងនៃគាត់ចាប់អារម្មណ៍គាត់បានកាន់តែច្បាស់តាមទីណាចាបាទអូហ្វីសរបស់យើងគឺនៅក្រោយទូតចិនក្បែរបាហាងមួយហាងកាទៀវទូសវត្តទី60ណាផ្លូវ416អគារលេខ10B បាទ10B នៅក្នុងនេះមាន office 3ជាប់គ្នានៅនឹងក្រុមហ៊ុន3ផ្ទះ3ដែរផ្ទះ3លវែងដែរបាទអញ្ចឹងយើងមាន line box នៅនឹងទៅដល់ឃើញក្រុមហ៊ុនពុទ្ធិពលនឹងបងប្អូនអាចចូលទៅជួបរិស្សនីយើងសួរថាយើងចង់ទៅជួបអ្នកណាអញ្ចឹងទៅគាត់អាចជម្រាបជូនបានណានៅក្រោយទូតចិនម្ដងក្រោយទូតចិនបាទចា
គុណអញ្ចឹងអរគុណលោកគ្រូសម្រាប់យើងចិត្តមួយម៉ោងនេះគឺល្អខ្លាំងមែនតើជាមួយនឹងការចែករំលែកក៏ដូចជាធ្វើយ៉ាងណាដើម្បីឲ្យយើងប្រើប្រាស់លុយមានប្រសិទ្ធភាពហើយជៀសវាងនៅការប្រើទៅគឺបង់អាសាតេដូចជាការសន្សំសំចៃប្រចាំថ្ងៃក៏ដូចជាប្រចាំខែនិងឈានទៅដល់ប្រចាំឆ្នាំផងដែរអញ្ចឹងជាអ្វីដូចជាទស្សនៈផ្ទាល់ខ្លួនរបស់លោកគ្រូផ្ទាល់ដូចជាក្នុងការប្រឡូកនៅក្នុងការងារយ៉ាងមុតជ្រៅជិត20ឆ្នាំមកនេះតើជាទស្សនៈលោកគ្រូផ្ទាល់លោកគ្រូគាត់ថាដើម្បីឲ្យយើងទទួលបាននៅសមិទ្ធផលណាមួយដែលល្អហើយទទួលបាននៅភាពសមប្រកបជាផ្លាច់ជាផ្កាតើយើងគួរមានកត្តាអ្វីខ្លះដែរចា៎ខ្ញុំជូនចំណុច3ដែលធ្វើឲ្យយើងខ្លាចជាអ្នកដែលព្រោះខ្ញុំមិនចង់និយាយថាអ្នកជោគជ័យណាយើងកំណត់ជោគជ័យផ្សេងគ្នាខ្ញុំនិយាយថាចង់ឲ្យមានសេចក្តីសុខចាស់ពីព្រោះថាចា៎វាអាចនឹងលើសពីជោគជ័យមិនដឹងហ៎ឬក៏វាអាចតិចជាងជោគជ័យមិនដឹងតែខ្ញុំចង់បានសេចក្តីសុខសេចក្តីសុខវាតើមានលុយមានអីដែរណាចា៎ខ្ញុំជម្រាបថាអត់លុយក៏បាក់មានសុខដែរអត់បានទេណាហើយខ្ញុំមិនចូលជ្រៅទៅផ្នែកបកស្រាយរឿងសេចក្តីសុខហើយនឹងជោគជ័យនឹងដែរប៉ុន្តែខ្ញុំផ្ដាំមួយដែរយើងគួរតែធ្វើមិនយើងត្រូវតែធ្វើបើសិនជាយើងចង់បានចង់ឲ្យខ្លួនយើងប្រសើរចង់ឲ្យខ្លួនយើងមានសេចក្តីសុខគឺគោលការណ៍3ជាគោលរបស់ពុទ្ធសាសនាដែរណាពុទ្ធសាសនាយើងគឺយើងមានវាប្រៀបដូចជាជើងទ្រទាំង3អញ្ចឹងរបស់កៅអីអញ្ចឹងបើអត់មួយណាវាដួលឡើងលំហើយចា៎អញ្ចឹងទី1នោះមានសច្ចៈខន្ធទី2ខន្តីកតញ្ញូអញ្ចឹងណាមាន3នឹងសច្ចៈខន្តីកតញ្ញូបានន័យថាយើងជាមនុស្សស្មោះត្រង់យើងនិយាយពីពិតយើងធ្វើពិតយើងកុំកុហកយើងបកកុំបោកប្រាស់អញ្ចឹងណាបាទហើយខន្តីនឹងយើងព្យាយាមប្រឹងប្រែងអំណត់អត់ធន់មិនបោះបង់បាទហើយនឹងកតញ្ញូយើងដឹងគុណដល់អ្នកដែលជួយយើងយើងដឹងគុណដល់ស្ថាប័នដល់ប្រទេសជាតិដែលបានជួយយើងដែលបានឲ្យយើងគ្រប់នៅណាយើងដឹងគុណដល់ភពផែនដីរបស់យើងកុំប្រើទឹកខ្ជះខ្ជាយកុំប្រើกระดาษខ្ជះខ្ជាយកុំឲ្យគេកាប់ដើមឈើច្រើនណាអាហ្នឹងគឺជាការដឹងគុណបាទអញ្ចឹងសូមឲ្យបានគិតទៅដល់ចំណុចទាំង3នេះធ្វើឲ្យយើងនឹងក្លាយជាអ្នកដែលប្រសើរជាងមុនមានសេចក្តីសុខជាងមុនហើយនឹងជោគអាចថាជោគជ័យនៅក្នុងរឿងអីមួយដែលយើងធ្វើចាអរគុណលោកគ្រូច្រើនសម្រាប់ពេញមួយម៉ោងនេះដ៏មានអត្ថន័យអញ្ចឹងទស្សនិកជនជាទីមេត្រីឃើញថាពេលវេលារបស់យើងគៀកនឹងម្ដងទីបញ្ចប់ហើយខ្ញុំសូមអរគុណរកការចំណាយពេលវេលាដ៏មានតម្លៃទទួលបាននៅចំណេះដឹងបទពិសោធន៍ដូចជាភាពពិសេសពីមួយសប្តាហ៍ទៅមួយសប្តាហ៍របស់វាគ្មិនដែលលោកបានជើញចូលរួមហើយសម្រាប់កម្មវិធីយើងគឺយើងមាន2ថ្ងៃក្នុងមួយសប្តាហ៍គឺថ្ងៃអង្គារនិងថ្ងៃព្រហស្បតិ៍ចាដែលចន្លោះម៉ោងគឺម៉ោង10កន្លះដល់ម៉ោង11កន្លះហើយនៅសប្តាហ៍ក្រោយក៏ដូចជាថ្ងៃព្រហស្បតិ៍នេះចាសូមអធិស្ឋានគឺថ្ងៃព្រហស្បតិ៍ផ្ទាល់នេះគឺជួបជាមួយនឹងវត្តមានលោកចាច័ន្ទប្រុសដែលលោកគឺជាប្រធានក្រុមហ៊ុនមួយដែរហើយចឹងលោកនឹងធ្វើការចែករំលែកបន្តទៀតហើយនេះខ្ញុំក៏សូមអរគុណលោកគ្រូខ្លាំងតែដែលអញ្ជើញមកចូលរួមទាំងរវល់ខ្លាំងនិយាយរួមជាមនោសញ្ចេតនាគ្រូហើយនឹងសិស្សផងព្រោះតែលោកគ្រូរវល់ខ្លាំងហើយវាគ្មិនយើងនីមួយៗក៏លោករវល់គួរសមប៉ុន្តែពេលខ្លះគាត់ជាដៃគូសហការហើយ TNM គឺយើងបង្កើតកម្មវិធីនេះជាវេទិកាមួយដើម្បីសម្របសម្រួលអញ្ជើញគាត់ដើម្បីមកបង្ហាញអ្វីអំពីភាពខ្លាំងក៏ដូចជាការចង់ឲ្យទស្សនិកជនយើងគាត់បានដឹងអំពីអ្វីដែលថ្មីថ្មីសប្តាហ៍តាមរយៈក្រុមហ៊ុនស្ថាប័នរបស់គាត់ចាអរគុណអញ្ចឹងឃើញថាពេលវេលាមានកំណត់ហើយនេះខ្ញុំជូនពរទៅកាន់ទស្សនិកជនក៏ដូចជីវិតមានលោកគ្រូផ្ទាល់សូមឲ្យមានសុខភាពល្អសំណាងល្អមានសេចក្តីសុខនៅក្នុងក្រុមគ្រួសារហើយក៏ដូចជាទទួលបានជោគជ័យនៅក្នុងការងារថែមទៀតអរគុណគណៈពេលនេះពីកម្មវិធីអាជីវកម្មយើងដែលមាននាងខ្ញុំសុធីវីនិងវត្តមានលោកគ្រូទឹកកំរងសូមអរគុណសូមគោរពលា